เพจได้เจมีนหลาบเขายังจังเยอะจังกับบอลนี่เราตามพอบอลนี่คืออันนี้ตามบอลเคยนมเชียวจังวิมีนสัตว์ประกุยจำไรจังไรบอลนี่นาตนาบัดนี่เป็นเลยจงยุคเทียมโชว์เลยสับตะเมียนห้องเมามาต้มน้ำเชื่อพลาบมาบอลยังสมานสัตว์ให้ดอกเมื่อประกุยจงประกุยใจห่อยังเหรอบอลช่วยจานาเมื่อนี่อันปริดอกไหนวะมาในดาวมาในตามนุ่มพวกมาบอลโอนต่างออกเนี่ยกันในยมบาลตะปอทีวีเพื่อตำนาซ้อมเพลงมาปรินุ่มเดือบอลโอนใจดอนดารับแต่จูบประเภทประกุยมายาบอลโอนสัตว์ประกุยมายานั่นคือมีนสลาบพอบอลโอนก่อนยมโชว์มั้ยยมโชว์สำหรับหบตักมันติดสาวแต่ประกุยนั่นดูทำพอมอตุ่มต่างดามเชื่อพลับมองนั่นแหละยมจองบางหางบอลโอนแทนบอลโอนสกอร์อัดประกุยนั่นคือประกุยประเภทได้เจมีนหลาบพอยังจังเยอะจังกับบอลนี่เราตามพอบอลนี่คืออันนี้ตามบอลเคยนมเชียวจังวิมีนสัตว์ประกุยจำไรจังไรบอลนี่นาตนาบัดนี่เป็นเลยจงยุคเทียมโชว์เลยสับตะเมียนห้องเมามาต้มน้ำเชื่อพลาบมาบอลยังสมานสัตว์ให้ดอกเมื่อประกุยจงประกุยใจห่อยังเหรอบอลช่วยจานาเมื่อนี่อันปริดอกไหนวะมาในดาวมาในตามนุ่มบอลนู่ตัวทางเขาทอดนะเอาตัวทางเขานั่นแหละบอลสกอร์ช่วยคอมเมนต์บอลนะวิจำไรหูยมดาเปรยูยมดาเคยประกุยใจห่อเท่าไหร่เนี่ยคนไทยบอลยังประกุยใจห่อนี่ไงบอลฟ้าทอดไอ้บอลยังเคยบอลที่จะล้อมาตัดนี่ไงmình mếnนี่นะมวยทิพย์จะเอาไอ้โนตามาได้ตัดหรอเลยเตี้ยอะประเภทมาย่างโดยประกุยแต่ในข้าวใส่เกกระตรองมันแมนกระตรองด้วยนะบอลอันนี้ประกุยพนมแต่ไปเจาะจ้องไปเจาะพวกไม้บอลเจนนั่นไงไอ้ลูกเรียงวิมีนกลกปัวบอลน่ะวิมีนปัวโดดเรียงคิวพองก็โฮมพองปะไพ่พองแล้วตอนนั้นไงนั่นก็มอยป้าดำไปทอดจูนบอลยังตัวสนาจูก้าบอลเยอะเราขัดขนมปะเตยกระเตยให้โลกดังเตยนั่นไงยังเนี่ยดาวเปรย์จังยังจะทอดปังหางบอลก็บอลยังเตยนั่นไงตัวสนาพาไปจำไรมีนประกุยใจห่อบอลนั่นไงเคยเนี่ยซูมจุดซูมให้ซูมเตี้ยบอลยังเคยจูก้าบอลเยอะอันได้สกอร์ดิเนี่ยคลากวัดสกอร์เนี่ยคลากถั่วสมัยเด็กยมดาวเปรย์ระหว่างไงกูยมมาได้สกอร์เลยบอลอันได้จูบเรื่องจำไรจังเลยนั่นไงจังทอดปังหางพวกไม้บอลยังเอาตัวสนาพาจมเปรย์นมเยอะนะเปรย์จังมีจำไรยังไงมีนประกุยใจห่อมีนไอ้จังไอ้ประกุยไอ้มีสลาบยังมาบอลช่วยคอมเมนต์เหมือนช่วยคอมเมนต์ปลาผ่องนั่นไงอันนี้ยมเจอดาวตัวคืนเจอจูบตัวเจอปังหางบอลยังบ้านสกอร์บ้านดังจังนะบอลนั่นไงให้เราตอนนั้นเราไม่เลื้อยหรอเราไม่เลื้อยมานี่นั่นไงทอดให้ทอดเตี้ยซูมเรียงเจ็ดติ๊กมั้งเวียดโดยเวียห่อโดยมีนสเตียห่อทำไมจะบอลสเตียห่อมามันเอาเลยวับยังสมาร์ทใส่โดยเรียงพิญญาได้นั่นไงนั่นไงดอยจังทอดไอ้บอลยังเคยอย่างสกอร์นั่นไงจังนำบอลเปรย์พนมขมเอาเยอะนี่เบิร์นเย่จำเต้าสโบสัตว์ครุบประเภทบอลนั่นไงสโบนะนั่นไงสโบจังเยอะถ้าสโบมันเต้นมันดังจะสัตว์ไอ้ได้บอลนั่นไงเคยจำไรก็เจอแต่ทอดจูบบอลยังตัวสนาเต้าไอ้จำไรประกุยใจห่อเนี่ยบอลช่วยจานางออกเนี่ยมือนั่นไงบอลได้สกอร์ได้เคยยอดทลอบเคยครอบสกอร์แล้วช่วยคอมเมนต์ช่วยปราบนั่นไงช่วยจำไรนั่นไงทอดให้ทอดเตี้ยได้บอลยังทอดหมากอะไรตะเกียบจุดสลาบวิ่งนั่นไงนำไปบอลยังสกอร์พองนั่นไงไอ้กระเต้าวิ่งยัยเต้าวิ่งสัตว์กับรอไอ้ยัยโจกระบวนท่าเจียสัตว์กับรอมวยให้เวียนเหมือนงี้บ้านชูบให้โกเวียนเหมือนงี้บ้านเคยเนี่ยโดยอย่างนั้นโต้กับฮาวโต้กอดเกยด้วยนะบอลนั่นไงไอ้ชมตามเจ้าตามทอได้บอลยังบ้านสกอร์บ้านเคยยังเต้าแล้วไงเนี่ยดาวมาเปรย์พนมเชียวจูบเตี้ยได้บอลจูบอ่ะโอ้มาขนาดนี้เนี่ยมาขนาดนี้เนี่ยวันนี้มันกูเวตาโอ้อันนี้มาห้องมาโรเมโรนี่โรสโบเวตานี่มาขนาดนี่มูเตี้ยนี่นุ่งห้องมามีเมต้องใส่เมเรียงโตจริงๆอุ้งบางตัวขนาดนั้นมันเคยทอดมาแล้วไหมบางนั่งก็บอลยังท่าขยมพูดพอก็họบอลเจอแต่ไปเช่าได้จังนะอันนี้วิฮาโรกูเวียบอลนุ่งเมเรียงตู้อย่าชโมเรียงทอมบอลนั่งเรียงทอมเชียนนั่งเราหน่อไอ้บางเกียนเกียตัวขันเราหน่อยตามทอดพวกกำราที่นะนั่งตามทอดกระจกบอลจำลายยังบอลไงจำลายจังปังห้าอย่างไรตัวตะเพียนตัดดาวเข็มรอจำเชื่อแต่บอลได้สกอร์เลยไอ้ก็ได้ทลอกเคยเนี่ยไ
ហើយដល់ចឹងខ្ញុំឃើញខ្ញុំថតហើយដូចខ្ញុំនិយាយដែរចឹងថតជូនបងប្អូនយើងឃើញហើយបានស្គាល់ផងហ្នឹងហើយអីហោះមកដូចអានេះសัตว์ស្លាបងប្អូននេះហោះមកដូចចឹងបណ្ដោយមកហើយហោះមកទុំប៉ក់នឹងដើមណែក្នុងហ្មងហ្នឹងហើយ គៀនខ្លួនវាតប៉ែត គៀនខ្លួនតប៉ែតដូចថាវាមានស្លាបនៅជាប់នឹងឯងគល់អានេះនេះគល់អានេះឆ្អឹងជំនីវានេះដល់ពេលចឹងវាបើកមកហោះស្ទុយក៏មើលវាចម្លែកខ្ញុំថាចម្លែកបងប្អូនហើយថតទៀតឲ្យបងប្អូនយើងទស្សនាមើលហ្នឹងហើយជួយវិនិច្ឆ័យហើយជួយណាជួយខមមិនរបស់បងប្អូនណាស្គាល់ពីខ្ញុំអានេះខ្ញុំទុំដើរព្រៃជួបលើកទី1បងប្អូនហ្នឹងហើយគាត់ធ្វើជាវីដេអូជូនពុកម៉ែបងប្អូនយើងទស្សនាទៅបាទហើយវាខុសត្រូវលើសលួសពាក្យពេចន៍សម្ដីត្រង់ណាអីជាស្រ័យបងប្អូនណាដូចខ្ញុំនិយាយពីដើមចឹងឃើញអីថតនឹងឃើញអីថាហ្នឹងហើយព្រោះយើងចូលព្រៃភ្នំយើងមិនមែនមកថតកុនឬមួយក៏មានអ្នកដឹកនាំដឹកនិពន្ធអីគឺអត់ទេបងប្អូនអានេះចង់និយាយតែជាក់ស្ដែងពិតហ្មងបាទជាក់ស្ដែងពិតដើម្បីបង្ហាញទស្សនវិជ្ជាភ្លាមជូនពុកម៉ែបងប្អូនយើងទស្សនាហ្នឹងហើយមិនថាសត្វព្រៃមិនថាសត្វតូចមិនថាសត្វស្វាមិនថាសត្វខ្ទីងសត្វប្រើសសត្វល្មាំងអីទេឲ្យតែឃើញណាឲ្យតែឃើញដល់ថតភ្លាមជូនបងប្អូននេះទស្សនាភ្លាមហ្នឹងមកបាទដោយអានេះសត្វអានេះនេះមិញអានេះសង្ស័យវាហោះរកគូវាអានេះវាចង់និយាយថាវាហោះអត់មានបក់ស្លាបបក់អីទេគ្រាន់តែវាលោតទៅវាស្ដាងស្លាបវាមកដូចមិញយើងមិនឈរហូបទឹកគាត់ក៏លេចឃើញមកសូទៅភ្លឹបហ្នឹងមកមើលសបកជើសបកណៃដើមធ្នង់នេះឃើញទុំផ្លាប់ជាប់នឹងបាត់ចឹងនិយាយថាចេះវាមិនមែនប្រភេទហោះនៃសត្វស្លាបទេគ្រាន់តែវាលោតវូទៅស្ដាងមកដូចឆ្មាបាអញ្ចឹងបាទគេពាក់ហោះវូនេះអានេះខ្ញុំអត់តដឹងថាម៉េចទេបងប្អូនព្រោះឃើញវាមានដូចមានស្លាបដល់អានេះអាប្រែងឆ្អឹងជំនីវានេះគ្រាន់តែវាលើកដៃចេះមកឃើញមកលេងស្ទុយបដទុំដើមជើផ្លាប់ដោយអានេះឆ្មាបាបងប្អូនធ្លាប់ឃើញឆ្មាបាហើយវាលោតទៅវាស្ដាងស្លាបពីមកទៅហើយអានេះវាមករមេវាបងប្អូននេះនោះមេឃើញនៅខាងនោះមេរៀងតូចជាងហ្នឹងហើយឈ្មោលនោះវារៀងធំជាងហ្នឹងបងប្អូនហ្នឹងអញ្ចឹងមិញបានថតជាប់អស់ហើយហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើដំណើរផ្សងព្រេងទៀតហើយបងប្អូនផ្សងព្រេងមករកក្លឹមលកាផងចៃដនអីក៏បានជួបអានេះសត្វប្រគួយដល់ចម្លែកនេះដោយសារវាចេះហោះវាមានស្លាបបងប្អូននឹងវាតដាងវាហោះមកភ្លឹបដល់អញ្ចឹងថតជូនបងប្អូនយើងទស្សនាទៅហ្នឹងហើយបាទវាមាន2ចុះមិញនិយាយមិញថាវាមានមេមួយឈ្មោលមួយអញ្ចឹងវាមេមិញនៅហ្នឹងហើយយើងអត់បានឃើញមេទេដល់ពេលអាឈ្មោលមករកមេហ្នឹងវាហោះមករកមេហ្នឹងហើយហ្នឹងវាចង់និយាយថាសត្វវាដល់ខែដល់ថ្ងៃវាដូចថាវាគេថាកាត់ជប់គ្នាដើម្បីបង្កាត់ពូជបង្កាត់អីចឹងណាបងប្អូនហ្នឹងហើយវាដល់ដល់វាថាវាត្រូវដល់ញីដល់ឈ្មោះគ្នានិយាយចំបដ ாய் ទៅហ្នឹងហើយអត់ទេបានមានអីកាត់ឈើចាក់វាហោះចេញហ្នឹងកុំខានជ័យយើងគ្រាន់តែថតតែប៉ុណ្្នឹងបានហើយមិនទៅចាក់ទៅដោតអីឲ្យផ្អើលអីទេហ្នឹងហើយក្រោយយើងស្រួលយើងមកថតទៀតព្រោះយើងចំណាំតែចេះចំណាំតែព្រៃកន្លែងនេះអូមានប្រគួយស្លាបចេះមានប្រគួយស្លាបចេះហោះហ្នឹងហើយអញ្ចឹងគីឡូបងប្អូនយើងចង់ឃើញចង់ស្គាល់អីយើងអាចជូនគាត់មកបានហ្នឹងហើយបើថាយើងពូតខកកុហកអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងតំបន់ព្រៃភ្នំខ្មៅនេះដូចជំរាបពុកម៉ែបងប្អូនអញ្ចឹងដូចខ្ញុំបានប្រកបទីបានជំរាបពុកម៉ែបងប្អូនអញ្ចឹងគឺចង់និយាយថាវាព្រៃនោះវាធំគឺកន្លែងថតមិនខ្វះទេបងប្អូនហ្នឹងហើយទោះបីជានឹងអត់តាន់បានដល់លើខ្នងផងហើយច្រើនខ្នងរាប់រយខ្នងមិនតិចខ្នងបងប្អូនមើលពីខ្នងជាតិទៅឃើញតែមួយតែបងប្អូនទៅផ្ទាល់បានដឹងថាអូធំណាស់បងប្អូនហើយសបោសត្វកាចសាហាវច្រើនដូចខ្ញុំនិយាយពីដើមមកអញ្ចឹងវាមានខ្ទីងវាមានខ្លាឃ្មុំវាមានតម្រៃវាមានពស់វាមាននិយាយពីចម្រុះទាំងអស់បងប្អូនហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំអត់តន់ហ៊ានឡើងដល់ជើងភ្នំលើទេខ្ញុំគាត់ត្រូវជាគាត់តែជាខ្ញុំថតជូនបងប្អូនទស្សនាមិនអស់ទេហ្នឹងហើយគាត់តែគាត់ឃើញភ្លាមដូចថាឃើញរបស់អីចម្លែកខ្ញុំចាប់ដើមថតជូនបងប្អូនទស្សនាផ្លែតហ្នឹងហើយគឺភ្លាមនឹងមកបងប្អូនហ្នឹងហើយថ្ងៃមុនបងប្អូនយើងគាត់ចេះថាតពធីវីកុហកទៅភូតផអត់ទេជាស្រ័យពុកម៉ែបងប្អូនហើយមិនចង់កុហកទេធម្មតាជីវិតដូចខ្ញុំនិយាយពីដើមជីវិតខ្ញុំអ្នកធ្វើវីដេអូជួនកាលជិះម៉ូតូពុបអញ្ចឹងត្រូវផ្អើលតម្រៃផ្អើលភ្លាមតាមគាត់តាមថតពុបយើងណាហ៊ានបងប្អូនតម្រៃបើជាពិសេសខ្ទីងអូអត់បានទេណាបងប្អូនអូអានឹងសាហាវណាស់នឹងប៉ះវាអត់ត្រូវរបួសអីវាធ្លាប់ប្រវត្តិវាថាមានគេធ្លាប់បាញ់តាមបាញ់ប្រមាញ់ឬមួយក៏អីធ្លាប់ត្រូវរបួសអីខ្ញុំប្រាប់បងប្អូនឃើញតែមនុស្សអត់បានទេអានេះដោយសារអីដោយសារទង្វើយើងដូចថាមុននឹងទៅដូចខ្ញុំនិយាយពីដើមមកអញ្ចឹងមុនតែខ្ញុំដើរចូលព្រៃភ្នំនឹងខ្ញុំសូមលោកម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃម្ចាស់ភ្នំអីហើយអស់ហើយបងប្អូនដល់ពេលទៅអញ្ចឹងដូចថាយើងអត់មានបំណងអីដូចពួកព្រានព្រៃទៅបាញ់ទៅបោះអីគឺអត់ទេដើម្បីចង់និយាយថា
còn là tàu đất từ phía thọ chụp bảo ôn dương tu sana tê đó chẳng chẳng mà chắc đây lục mơ mau khơi thay dương mình được o chẳng sắt o nâng lục mình ao chuột tới bảo ôn tụ bây chuột cô mình thơ ấy dương tại bảo ôn nhóm hiên chẳng ở đôi thà chấm nứa đôn ta dương cứ chấm chưa chạm một muôn sầm rạp luôn trong tòa tại bom ôn chưa nó chỉ riêng bom ôn đây là ngày đây sầm rạp nhóm rồi ngay nhóm đào tam prey phun bom ôn khơi sạp á vì ô nhóm mình tha chu trông chu long đong ô tana tam prey phun tập po tana cứ nhóm đào bom ôn mình uo thạch đào sọp đấy còn thạch đào mình sọp đấy cái tay trong dây thạch nhóm hiên đào giống là bom ôn hay nhóm hiên đôi nhóm dây mình chẳng cứ miền AT miền làm riêng đại đom năng bom ôn này năng sông mà chặt đây chặt prey chặt nôm nè đại côn chào ban score mua chân tàu hay như sông tàu hay ngày này sông sọc sập bài sông một đất tập hiệp tam đập bon prey nôm mình thà nôm tập po rồi mua cục nôm khmao vậy chứ nhưng ốp cái chân tàu bao phôn cứ sọc hai năng ngày hay dân tàu có mọi tàu lên tàu đó khơi sạch xoa tròn sạch lu sạch prey miền non tháo anh mau vinh anh kết tháo vô gặp lương tập banh rồi mua anh vô tiện tập đại OT បងប្អូនជាស្រ័យគេមិនដឹងថាសម្រាប់អូនគឺ OT នេះបានដូចបងអូននិយាយពីដើមមកចឹងគឺបានដិតទិដ្ឋភាពជូនបងប្អូនយើងទស្សនាទេហើយដូចតូចមកកត់ចឹងបងប្អូនតូចមកកត់ហ្នឹងបើនិយាយឲ្យចំទៅគឺដាច់ពូជហើយចង់ដាច់ពូជបងប្អូនតែឥឡូវឃើញនេះសបោមកវិញហ៎បាទហើយសัตว์កម្រទៀតបងប្អូនហ្នឹងហើយខ្ញុំតាមថតជាពិសេសភ្នំតពោហើយភ្នំខ្មោចខ្ញុំថតបានជូនបងប្អូនយើងទស្សនាបដាខ្លះហើយហើយនៅកន្លែងដែលខ្ញុំនិយាយថាខ្ញុំតាមថតសัตว์តូចហើយថតស្ដាច់ស្វានៅភ្នំកាជីវអានឹងជាសាយបងប្អូនខ្ញុំថតអត់ទាន់បានមែនហ្នឹងហើយបងប្អូនខ្លះគាត់ខមមិនមកថាអូទំព័រ TV កុហកអីចេះចុះតែมันមានបំណងកុហកពុកម៉ែបងប្អូនទេដោយសារអីសัตว์ព្រៃវាផ្អើលអញ្ចឹងណាបើអត់ផ្អើលយើងក៏បើអត់ផ្អើលខ្ញុំទេពួកខ្ញុំនឹងថតជូនបងប្អូនទស្សនាឃើញដាច់ស្អែកពិតមកបងប្អូនហ្នឹងថតបានមួយនៅក្នុងខ្មោចជាពិសេសខ្ញុំmuốnថតបានមួយតែនៅក្នុងខ្មោចអូហ្នឹងហើយថតនៅតូចនៅតែតម្រៃមួយទៀតទេបងប្អូនតូចមកកត់ក៏សបោដែរព្រមខ្មោចយើងថ្ងៃមុនខ្ញុំទៅជូនបងប្រុសនៅរស់នៅបាត់ដំបងហើយនឹងបងក្រុមគ្រួសារគាត់ហ្នឹងហើយគាត់ចង់បានឯដីច្រាបតម្រៃនិយាយលើកបើកវងកញ្ចក់តិចចុះបំពងតែនិយាយមួយបងប្រុសដែលរស់នៅបាត់ដំបងគាត់នាយកសាលាដែរហើយក៏សូមអរគុណបងប្រុសដែរថ្ងៃមុនជូនថវិកាបងអូន$100ដែរអរគុណធំហើយហើយចង់និយាយថាពុកកំពុងតែនិយាយជាមួយបងប្រុសស្រាប់តែតូចមកកត់បងប្អូនមកគូចង់ប្រពន្ធអាណែកូនក្មេងយើងអាយុដូចថាមើលយើងថា5-6 ខែចុះមិនដល់ថាមកខួបចុះធំណាបងប្អូនហ្នឹងហើយមកគូឡងចុងគាត់ដល់ចឹងគាត់ភ្ញាក់គាត់ថាអូអត់ដែលឃើញហើយគាត់តាមហើយអត់ផ្អើលយើងប្រហែលទេបងប្អូនដល់ចឹងថ្ងៃហ្នឹងបានថតជូនបងប្អូនយើងបានជាប់ហើយបានទស្សនាទៀតហ្នឹងហើយហ្នឹងហើយដូចតម្រៃខ្ញុំសន្យាបងប្អូននឹងខ្ញុំពុំមែនថាខ្ញុំតាមប្រមាញ់ឬមួយក៏តាមខ្ញុំតាមថតឲ្យបងប្អូនយើងឃើញតែតម្រៃដូចខ្ញុំនិយាយចឹងបើសិនជាយើងតាមថតវិញណាយើងថតចង់និយាយបើឡើងដើមឈើដូចអត់ទុកចិត្តបងប្អូនតែបើយើងឈប់ផ្ទាល់អណ្ដីតម្រៃបកែស្រង់ក្លិនណាបងប្អូនប៉ះតែក្លិនបន្តិចអត់មកចិត្តយើងស្រឡះមកមិនងាយបានថតទេតែបើយើងឡើងដើមឈើរៀងខ្ពស់យើងធ្វើតនៅដូចថាយើងចាំថតខ្លាចវាដូចថាជួនកាលវាមកពេលព្រឹកជួនកាលវាមកពេលថ្ងៃជួនកាលវាមកពេលយប់ហើយវាអត់ទៀងបងប្អូនដល់អញ្ចឹងយើងវាពិបាកតែខ្ញុំនឹងព្យាយាមបងប្អូនខ្ញុំនឹងព្យាយាមតាមថតតម្រៃនៅភ្នំខ្មោចជូនបងប្អូនយើងទស្សនាឲ្យបានខ្ញុំមានសន្យាទុកមុនហ្នឹងហើយបងប្អូនហ្នឹងហើយរាល់ថ្ងៃកំពុងតែដើរតែធ្វើវីដេអូតាមតែព្រៃភ្នំឲ្យបងប្អូនហើយកុំភ្លេចជួយគាំទ្រនៅ Channel YouTube ទំព័រ TV ទាំងអស់គ្នាបងប្អូនជួយចុច Subscribe ជួយគាំទ្រទាំងអស់គ្នាពួកអីគ្មានអីទេមានតែកម្លាំងចង់និយាយថាមានតែពុកម៉ែហ្នឹងហើយដែលគាំទ្រនៅ Channel YouTube ទំព័រ TV ទាំងអស់គ្នាមិនថាក្នុងប្រទេសក្រៅប្រទេសណាជួយគាំទ្រណាហើយក៏ជាកម្លាំងចិត្តដល់ខ្ញុំបាទទំព័រ TV ដែរហ្នឹងហើយដូចទៅប្រគួយដែលមានស្លាបនេះចឹងដែរបងប្អូនហ្នឹងហើយបងប្អូនស្គាល់ជួយ comment ផងហ្នឹងហើយតើបងប្អូនធ្លាប់ស្គាល់អត់អញ្ចឹងណាបងប្អូនដោយសារខ្ញុំមើលទៅខ្ញុំអត់ដែលធ្លាប់ដូចថាអត់ចាប់អារម្មណ៍រឿងតែប្រគួយមានស្លាបចេះហោះដែរបងប្អូនដល់អញ្ចឹងខ្ញុំចេះតែថតជូនបងប្អូនទស្សនាអញ្ចឹងបើមានពាក្យពេចន៍លើសលក់ពាក្យពេចន៍សម្ដីត្រង់ណាខុសផងត្រូវផងសូមអធិស្ឋានពុកម៉ែបងប្អូនយើងទាំងអស់គ្នាមិនថាក្នុងប្រទេសក្រៅប្រទេសហ្នឹងហើយក៏សូមថ្លែងអំណរគុណជាពិសេសបងដែលរស់នៅបណ្ដាប្រទេសដែលគាត់រាប់អានប្អូនហើយស្គាល់ប្អូនជាពិសេសប្រទេសបារាំងប្រទេសអាមេរិក
ស្វីសអូស្ត្រាលីបារាំងកាណាដាហ្នឹងដែលបានរាប់អានស្គាល់បងអូនបដាដូចថាហើយថ្ងៃនេះក៏បានលើកទូរស័ព្ទបងនៅបារាំងហើយជាពិសេសបងប្រុសនៅបារាំងដែរហ្នឹងឲ្យស្គាល់ច្រើនហើយចាប់ពីថ្ងៃនេះបងប្អូនយើងគ្រប់គ្រងខ្ញុំមិនថាក្រៅប្រទេសក្នុងប្រទេសហ្នឹងហើយក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាមិនថាក្នុងប្រទេសក្រៅប្រទេសហើយសូមជូនពរទាំងអស់គ្នាសូមឲ្យទេវតាឆ្នាំថ្មីឆ្នាំចាស់តាមថែសាឲ្យបងប្អូនជួបតែសេចក្តីសុខនិងសេចក្តីចម្រើនទៅទីកំសាន្តទីចិត្តទីឆ្ងាយអីសូមឲ្យជួបសុវត្ថិភាពទាំងទៅទាំងមកអញ្ចឹងសម្រាប់នៅពេលនេះខ្ញុំបាទតំពរ TV ក៏អរគុណច្រើនសូមជម្រាបលា